សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនិងខ្ញុំសូមជូនព័ត៌មានសិល្បៈកំសាន្តតារាវ័យក្មេងកាន់តែល្បីផ្កាថ្មតូចវ៉ាន់វីតាកាន់តែលែងខ្លួនកាន់តែស្អាតប្លែកតារាសម្ដែងវ័យក្មេងវ៉ាន់វីតាកាន់តែមានហាងឆេងខ្លាំងនៅក្នុងការងារសិល្បៈបន្ទាប់ពីលេចមុខចេញសម្ដែងនៅក្នុងរឿងភាគខ្មែរដ៏ល្បីគឺរឿងផ្កាថ្មមិនត្រឹមតែប៉ុណ្ណោះបច្ចុប្បន្ននាងកាន់តែមានភាពមមាញឹកខ្លាំងក្រោយពីផលិតករជាច្រើនបានហៅនាងទៅថតយ៉ាងណាមិញក្មេងស្រីរូបនេះមិនត្រឹមតែមានសមត្ថភាពខ្លាំងនៅក្នុងការសម្ដែងនោះទេនាងក៏មានសមត្ថភាពខ្លាំងនៅក្នុងការច្រៀងដោយបទចម្រៀងផ្ទាល់ខ្លួនជាច្រើនផងដែរជាក់ស្ដែងបើងាកមកមើលសម្រស់នាពេលបច្ចុប្បន្នរបស់តារាស្រីវ័យក្មេងរូបនេះវិញឃើញថាពីមួយថ្ងៃទៅមួយថ្ងៃនាងកាន់តែស្អាតឡើងស្អាតឡើងជាពិសេសពេលនាងលែងខ្លួនចូលកម្មវិធីដែលមើលទៅពិតជាស្រស់ស្អាតដូចមនុស្សធំធំយ៉ាងដូច្នោះមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រជាច្រើនបានសរសើរដល់នាងគ្រប់គ្នាដោយមិនត្រឹមតែមានរូបសម្រស់ស្អាតតាំងពីក្មេងនាងក៏មានសមត្ថភាពជាច្រើនមិនថាសម្ដែងនិងច្រៀងផងនោះ